អញ្ចឹងអ្វីដែលជាចំណុចសំខាន់របស់ពីម៉ៃដែលសព្វ័នគួរតែប្រយ័ត្នសម្រាប់គាត់គាត់កម្លាំងខ្លួនគាត់ល្អហើយការគាត់ឡាំគាត់ក៏ល្អដែរបាទប៉ុន្តែដៃគាត់រឿងគាត់នៅតែចេញល្អគាត់ថាគាត់មានមិនខ្វល់ច្រើនដែរអូខេយើងនឹងព្យាយាមដកខាត់ឡៃចំណុចណាខ្វល់យើងព្យាយាមខាត់សម្រាប់ចិត្តរបស់ខ្ញុំផ្ទាល់គឺអនាគតទៅចង់បើកក្លឹបណែគ្រាប់ខ្លួនមួយព្រោះថាយើងតស៊ូសម្រាប់ដៃរបស់ប៉ុណ្ណេះដែរយើងបោះបង់ចោលឫស្ដាយអញ្ចឹងចង់ហើយដល់ស្រឡាញ់ហើយចង់រក្សាពេលដំណើរបាច់ខ្លួនមកម៉ែគឺចង់បើកក្លឹបមួយតខ្លួនឯងមកថាតែពេលវាអត់មានលទ្ធភាពថានឹងអាចបើកក្លឹបបាននេះគឺផលសវ័នបាទសប្តាហ៍នេះឮថាមានឈ្មោះប្រកួតនៅសាវៀនម៉ាហ្វាយមែនទេបាទបាទហើយការហាត់អីគ្រប់គ្រាន់ទេពេញមលបោណែបានដឹងថាដៃគូប្រកួតខ្លួនឯងជានរណាទេដឹងហ្នឹងដឹងបាទអរគុណហើយការប្រកួតហ្នឹងគឺបើតាមខ្ញុំដឹងផែជាលក្ខណៈម៉ាហ្វាយគិតថាការប្រកួតម៉ាហ្វាយនេះបើអាចផ្ដាច់ដៃគូបានណែយកប្រាក់ឧបត្ថម្ភយើងរកហ៊ាននិយាយមុនណែបងថាពីមកក៏គេហាត់យើងក៏ហាត់អញ្ចឹងវាស្រ័យលើការតែងតែនឹងការប្រកួតស្នេហ៍ឬក៏យើងវាឃើញមិនខ្លាំងមកទីបាទបើតាមខ្ញុំដឹងឃើញថាដៃគូរបស់ផលសុភ័ណ្ឌដែលត្រូវប្រកួតនៅក្នុងសប្តាហ៍នេះដូចជាធ្លាប់មកប្រកួតនៅបាទសៃវៀនយើងច្រើនដងហ្នឹងមែនទេពីរដងណែពីរបីដងហ៎ពីរពួកលើកទី1ព្រោះទីដំបូងវាស្លប់ហើយលើកទី2ស្មើនឹងទីទីមកបាយទី2បាទអរគុណហើយតាមឮដំណឹងមួយទៀតឮថាមានក្មេងក្មេងច្រើនមែនតើមកខាងក្លឹបផលសុភ័ណ្ឌណាបាទពួកគាត់មកដើម្បីអីដែរមានដឹងទេចាំតែគាត់គាត់ចែកចង់សុំហាត់ថាគាត់ឆ្លាញ់អញ្ចឹងថាឆ្លាញ់ក្បាច់ខ្ញុំបាច់គុណខ្ញុំអញ្ចឹងចូលចិត្តខ្ញុំនេះគាត់ចែកចង់សុំហាត់តែគាត់ថាយើងអត់មានលទ្ធភាពការបាត់គាត់អូអញ្ចឹងបានន័យថាពួកគាត់មកគឺដើម្បីចង់ហាត់គុណខ្មែរតែម្ដងបាទបាទហើយបើតាមផលសុភ័ណ្ឌតើអនាគតអាចនឹងមានក្លឹបផ្ទាល់ខ្លួនឬក៏ចង់បង្កើតក្លឹបផ្ទាល់ខ្លួនខ្លួនឯងបានទេសម្រាប់ចិត្តរបស់ខ្ញុំផ្ទាល់គឺអនាគតនឹងចង់បើកក្លឹបណែគ្រាប់ខ្លួនមួយព្រោះថាយើងតស៊ូសម្រាប់ដៃរបស់បានប៉ុណ្ណេះដែរយើងបោះបង់ចោលឫស្ដាយអញ្ចឹងចង់ហើយដល់ស្រឡាញ់ហើយចង់រក្សាពេលដំណើរបាច់ខ្លួនមកម៉ែគឺចង់បើកក្លឹបមួយតខ្លួនឯងមកថាតែពេលឥឡូវវាអត់មានលទ្ធភាពថានឹងអាចបើកក្លឹបបានបាទមហិច្ឆតារបស់ផលសុភ័ណ្ឌល្អមែនតើប្រិមិត្តដែលកំពុងទស្សនាបាទឃ្លីបមួយនេះបាទហើយអញ្ចឹងបានន័យថាអនាគតទៅបាទផលសុភ័ណ្ឌគឺចង់បង្កើតក្លឹបខ្លួនឯងមួយផ្ទាល់បាទមានលទ្ធភាពនឹងបើកខ្លួនឯងមួយផ្ទាល់បាទមានលទ្ធភាពប៉ុន្តែបច្ចុប្បន្នអត់ទាន់មានទេណានៅអត់ទាន់មានទេតែជួយបើសិនជាបងប្អូនយើងជួយគ្រប់គ្រងជ្រោមជ្រែងអីអាចនឹងធ្វើឲ្យលេចធ្លោឡើងបានទេទៅតាមទៀតបងតាមហ្នឹងឯងបាទបងពីព្រោះថាមួយរយៈហ្នឹងខ្ញុំឃើញបងប្អូនយើងខាងស្នេហាវិស័យកីឡាហ្នឹងគឺគ្រប់គ្រងមែនទែនបាទតាក់តងទៅនឹងការផុសរបស់ផលសុភ័ណ្ឌនៅក្នុងពេកផលសុភ័ណ្ឌបាទក៏ដូចជាបាទកីឡាករគុណខ្មែរយើងផ្សេងផ្សេងទៀតបាទគឺថាគ្រប់គ្រងហើយគូផ្សំដែលផលសុភ័ណ្ឌមានមហិច្ឆតាចង់បង្កើតក្លឹបបែបនេះទៀតខ្ញុំជឿជាក់ថាបងប្អូនយើងប្រកាសជានឹងមានការគ្រប់គ្រងច្រើនបាទហើយអ្វីដែលជាពិសេសហ្នឹងគឺមានក្មេងក្មេងបងប្អូនមកច្រើនដែររាល់ថ្ងៃមកហាត់ហ្នឹងគេថាតាមមកមើលតាមសុំហ្នឹងថាបងតើមានលទ្ធភាពទេដល់បាយខ្លួនបងលទ្ធភាពហ្នឹងបងយកបងប្អូនហាត់សុំសួរផលសុភ័ណ្ឌមួយបើសិនជាយើងបង្កើតក្លឹបណាតើផលលំបាករបស់ប្រធានក្លឹបហ្នឹងគឺបញ្ហាអីប្រឈមខ្លាំងបំផុតបញ្ហាការតែយើងបើក្លឹបគឺទី1កីឡាករដូចគាត់ហាត់ច្រើនគាត់ត្រូវការហូបចុកហូបចុកបាទកីឡាករមានគុណភាពហើយមួយទៀតកីឡាករយើងអត់ទាន់ល្បីអត់ទាន់ប្រកួតល្អអញ្ចឹងវាពិបាកអត់ទីសារនៃការប្រកួតបងៗហ្នឹងបាទអូអញ្ចឹងបានន័យថាកាលណាដែលយើងបង្កើតក្លឹបមួយគឺត្រូវចំណាយអធិវិការច្រើននៅក្នុងការបង្កើតក្លឹបហើយសម្ភារៈដែលយើងមកហាត់ហ្នឹងក៏ទិញមកក៏វាមិនជាថោកៗប៉ុន្មានដែរបាទ
អរគុណអញ្ចឹងប្រិមិត្តយើងបាទបានស្ដាប់ហើយបាទផលលំបាករបស់ម្ចាស់ក្លឹបមួយមួយមិនស្រួលទេមុននឹងបង្កើតបាទដោយសារខ្ញុំមានទីតាំងខ្លួនឯងស្រាប់ហ្នឹងបាទហើយយើងអត់មានលទ្ធភាពនឹងតាមបើបាទអរគុណអញ្ចឹងសប្តាហ៍នេះបាទជូនពរផលសុភ័ណ្ឌទទួលបានភាពជោគជ័យបាទយកប្រាក់ឧបត្ថម្ភពី Mafai បានហើយមានអ្វីស្នើសុំក៏ដូចជាសនំពរទៅដល់បងប្អូនជើងចុងក្រោយហើយចុងក្រោយសូមអរគុណដល់បងប្អូនអត់តែតែគ្រប់គ្រងនិងលើកទឹកចិត្តខ្ញុំរហូតមកហើយអាទិត្យនេះខ្ញុំបានផលសុភ័ណ្ឌនឹងពួតកម្មវិធី Mafai នៅខាង Newton Town ធ្វើឲ្យល្អហើយសូមអរគុណបងប្អូនមិនមែនអត់តែតែតែជួយទឹកចិត្តហើយឲ្យខ្ញុំបើក្លឹបថាតិចទៀតមិនថាទីទៅមុខទៀតមានលទ្ធភាពខ្ញុំអាចនឹងធ្វើដើម្បីពឹងឯសម័យនេះបាទអរគុណច្រើនបងសុភ័ណ្ឌពីម៉ៃមើលតាមវីដេអូគាត់ធ្វើកន្លងមកគាត់កីឡាករគាត់វិញល្អចាស់បាទគាត់នឹងរឹងដែរបាទអញ្ចឹងគឺកីឡាករនេះគាត់ធ្លាប់មកសង្វៀនមកវាយ3ដងតែដាចាស់នេះបាទលើកទី1នេះគឺប៉ះជាមួយនឹងឡុងមេលឿនបាទស្មើលើកទី2សន្លប់បាទគឺឈ្នះសន្លប់បាទគឺរបស់កិនសម្បូបាទកិនបូសន្លប់បាទលើកទី3គឺស្មើជាមួយនឹងលីភាអញ្ចឹងអ្វីដែលជាចំណុចសំខាន់របស់ពីម៉ៃដែលសព្វន្ធគួរតែប្រយ័ត្នសម្រាប់គាត់គាត់កម្លាំងខ្លួនគាត់ល្អហើយការគាត់ឡាំគាត់ក៏ល្អដែរបាទប៉ុន្តែដៃគាត់រឿងគាត់នៅនៅចេញល្អគាត់ថាគាត់នៅមានចំណុចខ្សោយច្រើនដែរអូខេយើងនឹងព្យាយាមដកហាត់ឡៃចំណុចឯខ្សោយយើងព្យាយាមហាត់អូខេអញ្ចឹងមានន័យថាសព្វន្ធបានត្រៀមខ្លួនរួចជាស្រេចហើយសម្រាប់ការជួបពីម៉ៃបាទអូខេអរគុណបាទ